ាទចឹងយើងទេសនាជាមួយនឹងព័ត៌មានតារាសិល្បៈថៃបាទផ្សាយជារៀងរាល់ថ្ងៃបាទពី channel របស់យើងខ្ញុំផងដែរបរោះវ័យចំណាំម្នាក់ហ៊ានធ្វើបែបនេះដាក់កញ្ញាបេឡានៅកណ្ដាលវងមនុស្សផងដែរបាទចឹងយើងទៅទេសនាជាមួយនឹងព័ត៌មានបាទតារាថៃទាំងអស់គ្នាបាទថៃកាលពីប៉ុន្មានថ្ងៃមុននេះជាថ្ងៃប្រពកម្មវិធីតន្ត្រីមួយកន្លែងរបស់លោកបាទយូដំដែលត្រូវបានមហាជនគ្រប់គ្រប់គ្នាស្គាល់លោកថាជាអ្នកនិពន្ធព្រមទាំងជាតារាកំប្លែងប្រុសមួយរូបផងដែរនៅក្នុងវិស័យសិល្បៈរបស់ថៃដែលឡែកនេះថ្ងៃប្រារព្ធពិធីតន្ត្រីនោះផងដែរក៏មានការចូលរួមទស្សនាពីសំណាក់មិត្តភ័ក្តិជាច្រើនអ្នករបស់លោកនៅថ្ងៃប្រពៃតន្ត្រីនៅផងដែរក៏មានការចូលរួមទស្សនាពីសំណាក់មិត្តភ័ក្តិស្រស្ស្រាជាច្រើនអ្នករបស់លោកនៅក្នុងនោះក៏មានការចូលរួមអបអរសាទរថ្ងៃពិសេសមួយដែរជាមួយគ្នានោះក្នុងចំណោមមិត្តភ័ក្តិស្រស្ស្រារបស់លោកទាំងអស់ក៏មានកញ្ញារូបស្រស់សំដីផ្អែមបេឡារ៉ានីម្នាក់ផងដែរបរិភពពិតជាទទួលបានការគ្រប់គ្រងខ្លាំងមែនទែនមកពីតារាសម្ដែងស្រីគឺបេឡារ៉ានីឆ្លៀតក្នុងឱកាសនោះដែរនាពេលពាក់កណ្ដាលនៃកម្មវិធីលោកយូដំបានរៀបដាច្រៀងសម្ដៅមករកកញ្ញាបេឡាហើយថែមទាំងបានបង្ហាញសកម្មភាពស្និទ្ធស្នាលជាខ្លាំងមកកាន់នាងនៅចំពោះមុខមហាជនគ្រប់គ្រងគ្នាដែលមិនមានការអៀនអ្វីបន្តិចទេហើយស្របពេលនោះដែរកញ្ញាបេឡាអូរ៉ានីក៏មិនមានចិត្តខឹងបាទប្រកាន់ខឹងជាមួយនឹងរូបលោកដែលធ្វើទង្វើបែបនេះដាក់នាងដែរចាត់ទុកជាលោកដូចជាតារារៀមច្បងថែមទៀតផងបើចឹងលោកបានបាលក្ខណៈថាគាត់ចង់បាទខាវកញ្ញាបេឡាផងដែរបាទចឹងនេះគឺជាការសិល្បៈសម្ដែងទេដែលបាទគ្រប់គ្នាបាទស្ទើរតែសឹងបាទអឺភ្ញាក់ផ្អើលខ្លាំងមែនទែននៅពេលដែលលោកបាទជាតារាកំ្លែងមួយដួងដែលគាត់បាទធ្វើជាមួយនឹងកញ្ញាបេឡាដល់ថ្នាក់នេះដែលធ្វើឲ្យទស្សនិកជនគាត់ជាមានការគ្រប់គ្រងខ្លាំងមែនទែនជាមួយនឹងតារារៀមច្បងនៅក្នុងកម្មវិធីនោះចង់នឹងថាវីដេអូរបស់តារាដែលជាអ្នកនិពន្ធដែលជារៀមច្បងរបស់កញ្ញាបេឡានោះតាមមានបាទកាយវិការទៅកាន់កញ្ញាបេឡាបាទបេឡាយ៉ាងដូចនេះបាទទស្សនាជាមួយនឹងវីដេអូដូចតទៅបាទពិតជារំភើបមែនតែនបាទចឹងធ្វើឲ្យចាស់សង្ជនពិតជារំភើបនៅពេលដែលតារារៀមច្បងគឺគាត់បានធ្វើបាទលក្ខណៈនៃការមុខប្តីព្រោះលើកញ្ញាបេឡាយ៉ាងដូចនេះបាទចឹងសូមម្ដងទេបាទចឹងព្រៃមិត្តអាចទស្សនាម្ដងទៀតបាទចឹងបាទចាំពិតជាធ្វើឲ្យទស្សនិកជនរំភើបនៅពេលដែលឃើញថ្ងៃដល់របស់គាត់កំពុងតែចូលរួមក្នុងកម្មវិធីរបស់លោកជូដំទាំងអស់គ្នាផងដែរបាទចាំពិតជាធ្វើឲ្យទស្សនិកជនបានរំភើបនៅក្នុងប្រទេសថៃបាទនៅក្នុង start ដល់ធំនៅក្នុងការប្រគំតន្ត្រីរបស់តារាប្រុសដែលជាអ្នកនិពន្ធដល់ល្បីមួយដួងផងដែរព័ត៌មានតារាសិល្បៈពេលនេះខ្ញុំសូមបញ្ចប់ផងដែរបាទព័ត៌មាននេះគឺនៅក្រៅប្រទេសបាទបរទេសឯណោះបាទតារាមួយដួងដែរកំពុងតែឡាយជាវីដេអូក៏ដូចជាការរំបត់កំពុងតែល្បីនៅក្នុងបាទបណ្ដាញសង្គម Facebook គឺបណ្ដាលឲ្យរថយន្តបាទមួយគ្រឿងបានបុកបាទពិតពិតតែម្ដងបាទទស្សនាជាមួយនឹងព័ត៌មាននៅក្រៅប្រទេសកាលពីថ្មីនេះនៅលើបណ្ដាញសង្គមមានរឿងនគួរភ្ញាក់ផ្អើលមួយនៅពេលដែលឃើញវីដេអូរបស់នាងដែលមានឈ្មោះថា Carrie មីឡាត្រូវឡានបុកឲ្យរងរបួសធ្ងន់ខណៈពេលរំគីគីឆេឡេតយ៉ាងណាមិញបន្ទាប់ពីវីដេអូរបស់នាងនារីម្នាក់នោះមានការចាប់រំខ្លាំង
ស្រាប់តែនៅលេងបណ្ដាញសង្គមជាច្រើនបាននាំគ្នាស្វែងរកព័ត៌មានរបស់នារីរងគ្រោះនោះដោយចង់នឹងថាវីដេអូរបស់នាងពិតឬខ្លាញ់ខ្លាយព្រោះប៉ុន្មានថ្ងៃមុននេះមានករណីមួយបានបង្ហោះវីដេអូសន្តានថានារីម្នាក់ប្រកាសជាត្រូវឡានបុកមែនបើទោះបីជាយ៉ាងណាក្ដីប៉ុន្មានថ្ងៃក្រោយមកនាងខារីបានជិញមុខបកស្រាយថានៅពេលដែលពេលនេះនាងមិនមានអ្វីកើតឡើងនោះទេហើយនាងបានបន្ថែមថាវីដេអូមួយនោះគឺការកាត់តដោយមិត្តរបស់នាងបាទបាទស្ដែងយ៉ាងនេះខារីបាននិយាយបកស្រាយទាំងអស់សំណល់ថាខ្ញុំធ្វើវីដេអូនេះជាមួយនឹងមិត្តភ័ក្ដិរបស់ខ្ញុំបែបកំប្លែងតែប៉ុណ្ណោះព្រោះយើងយល់ឃើញថាគីពិតជាមិនល្អនោះទេអពុយើធ្វើវាគ្រាន់តែចង់ចែករំលែកបទពិសោធន៍តែប៉ុណ្ណោះហើយពួកយើងក៏មិននឹកស្មានថាអ្វីដែលពួកយើងធ្វើដូច្នេះនឹងរឿងពិតនោះដែរទោះបីជាណាក្ដីនាងខារីបានធ្វើវីដេអូនេះឡើងដើម្បីចែករំលែកឲ្យមហាជនដឹងថាការរំកម្មវិធីដែលរំនៅតាមផ្លូវនេះអាចនឹងធ្វើឲ្យយើងមានគ្រោះថ្នាក់ដោយជាជាហេតុមួយជាជាមិនខានបើចឹងស្មានតែគាត់បាទត្រូវឡានបុកភ្លាមបាទជាមួយនឹងការពួកវិញជាមួយនឹងការលេងបាទដូចជាការរួមនៅតាមដងផ្លូវឬក៏ធ្វើកាយវិការបាទឈួតលបផងដែរជាពិសេសនៅក្នុងប្រទេសកម្ពុជាយើងគឺកំពុងតែល្បីគឺ TikTok ហើយកម្មវិធីនេះគឺធ្វើឲ្យមកជួនមិនថានៅក្រៅប្រទេសក៏ដូចជាប្រទេសកម្ពុជាយើងនោះទេគឺចិត្តលេងកម្មវិធីនេះហើយជាពិសេសកញ្ញាបានផ្ដាំទៅដល់បាទបងប្អូនពុកម៉ែបងប្អូនមិនថានៅក្នុងប្រទេសរបស់កញ្ញាគ្រួសារនៅខាងក្រៅប្រទេសនោះទេគឺត្រូវតែធ្វើយ៉ាងណាដើម្បីការពារសុខភាពរបស់ខ្លួនឯងបាទជាពិសេសការបង្ហាញដូចជាការបាច់រួមការលេងបាទស្រែកអាឡេឡូបាទគឺ live វីដេអូហ្នឹងយើងត្រូវតែប្រុងប្រយ័ត្នជាមួយនឹងបាទដងផ្លូវឬក៏កន្លែងដែលមានសុខភាពបាទអញ្ចឹងយើងត្រូវតែធ្វើយ៉ាងណាដើម្បីកុំឲ្យមានបាទអាជីយៈថាហេតុបាទចឹងវីដេអូនេះគឺជាវីដេអូដែលកញ្ញាបានកាត់ជាមួយនឹងមិត្តភ័ក្ដិនេះទេបាទស្មានតែបាទពិតតែម្ដងបាទអញ្ចឹងស្មានតែរឿងពិតថាពិតគឺជាវីដេអូដែលកាត់តនោះទេបាទចូលនឹងថាវីដេអូនោះពិតជាស្ដែងឬយ៉ាងណាដែលធ្វើឲ្យមនុស្សរាប់លានអ្នកគិតថាវីដេអូនេះពិតជាពិតប្រកបចង់នឹងថាការរំលេងសើចជាមួយនឹងកញ្ញាគឺចង់បង្កប់អត្តន័យទៅដល់អ្នកដែរពួកវិញជាមួយនឹងកម្មវិធីនេះផងដែរបាទចឹងយើងទៅទេសនាម្ដងទៀតតោះបាទចឹងនិយាយទេសនាដូចតទៅបាទជាមួយនឹងបាទធ្វើឲ្យមកជនច្រើនបាទយល់ច្រឡំថានាងត្រូវបានឡានបុកយ៉ាងពិតប្រកបតែនេះនឹងបានបកស្រាយនៅលើបណ្ដាញសង្គមបាទគឺมันមានការបុកទេបាទចឹងសូមម្ដងទៀតបាទចឹងបាទសូមមើលទាំងអស់គ្នាបាទតើវាជាការពិតឬក៏យ៉ាងណាចឹងពួកម៉ែបងប្អូនមកគុំធ្វើតម្រាប់តាមបាទចឹងពិតតែម្ដងជាមួយនឹងហេតុការណ៍មួយនេះបាទចឹងស្ដែងមែនតែនបាទបាទសូមម្ដងទៀតបាទចឹងគាត់បានចុះពីលើឡានបាទចឹងយើងទៅមើលម្ដងទៀតបាទឡានមកស្ដាយមែនតើមកជាមួយនឹងការកាត់តមួយនេះបាទបាទដូចមែនតើមកជាមួយបាទបាទស្រែងជាមួយនឹងការកាត់តវីដេអូមួយនេះបើចឹងតារល្បីនៅក្នុងបណ្ដាញសង្គមបរទេសពេលនេះគឺគាត់មិនមានបញ្ហានោះទេមិនដូចជាការគិតរបស់បាទមហាជនដែលស្មានតែការលេងជាមួយនឹងកម្មវិធី live វីដេអូចុះពីលើឡាននៅកណ្ដាលថ្នល់នេះគឺមិនមានអ្វីកើតឡើងនោះទេគ្រាន់តែជាការកាត់តជាមួយនឹងមិត្តភ័ក្ដិជាការច្នៃប្រឌិតចង់ដាស់តឿនទៅដល់បាទពុកម៉ែបងប្អូនក៏ដូចជាមិនបិទយូរវ័យត្រូវតែប្រុងប្រយ័ត្នជាមួយនឹងការលេងដូចបាទមិនថាការលេងនៅកន្លែងណាទេត្រូវតែប្រុងប្រយ័ត្នទាំងអស់គ្នាបាទ
ព័ត៌មានតារាសិល្បៈនៅក្នុងប្រទេសថៃក៏ដូចជាព័ត៌មានតារានៅក្រៅប្រទេសពីនេះខ្ញុំសូមបញ្ចប់ផងដែរអរគុណសម្រាប់ការតាមដានពីឆានែលរបស់យើងខ្ញុំសូមអរគុណសូមជម្រាបលា